กดอลอนุสาก่อนลองអូននឹងបងធ្លាប់តែមិនត្រូវគ្នាអូនកាច់ឆ្នាំងដាក់បងខ្លាំងណាស់ពុំងាតើអូននៅចាំបានឬទេពេលដែលតាមស្រឡាញ់ដំបងអូនជាបងស្ទើរតែរៀងរាល់ថ្ងៃហេតុផលទាំងនេះហើយធ្វើឲ្យហារតីរត់តែស្រឡាញ់អំពើល្អដែលធ្វើដាំងអូនបានឲ្យអូនទន់ចិត្តកាប់ជាយាមចេញពីដួងចិត្តបិញ្ជាំងពីបែងដងពិតថាស្នេហ៍ពេលបានជួបគ្នាដើរលើវិថីជាមួយគ្នាសន្យាណាពុំងាថានឹងថែរូបអូនអូនគឺជាម្ចាំងក្សត្រីនៅក្នុងបេះដូងរបស់បងសូមយ៉ាងបានទេស្ងួនជារីកបនក្នុងបែងដូងអូនជីវិនចាប់ពីពេលនេះតទៅមុខបងនឹងទុំអូននៅក្នុងបែងដងសញ្ញាថាមិនទៅណាឆ្ងាយពីអូនសំបីតែមួយវិនាទីទុំបីសងអូនប្រៃជាស្កើទោះថ្ងៃមួយពេលបើចាំងជាងនេះក៏ចិនមកមិនប្រែព្រោះបែកជាពីរថែអូនរហូតអំពើល្អដែលធ្វើដាំងអូនបានឲ្យអូនទន់ចិត្តកាប់ជាយាមចេញពីដួងចិនបិញ្ជាំងពីបែងដងពិតថាស្នេហ៍ពេលនេះយើងបានជួបគ្នាដើរលើវិថីជាមួយគ្នាសន្យាណាពុំងាថានឹងថែរូបអូនអូនគឺជាម្ចាំងក្សត្រីនៅក្នុងបេះដូងរបស់បងសូមយ៉ាងបានទេស្ងួនជារីកបនក្នុងបែងដងអូនមួយជីវិនចង់ឲ្យអូនស្ដាប់បែងដងរៀបរាអូនជាទេពធីតានៅក្នុងជីវិតប្រថ្លៃអរគុណដែលអូនដល់ចូលក្នុងជីវិនមកពេលនេះស្គាល់តែសេចក្តីសុខទេស្រីជីវិនមករួមមានន័យក៏ព្រោះតែមានចរណៃនៅក្បែរអំពើល្អដែលធ្វើដាំងអូនបានឲ្យអូនទន់ចិត្តកាប់ជាយាមចេញពីដួងចិត្តបិញ្ជាំងពីបែងដងពិតថាស្នេហ៍ពេលនេះយើងបានជួបគ្នាដើរលើវិថីជាមួយគ្នាសន្យាណាពុំនឹងថែរូបអូនអូនគឺជាម្ចាំងក្សត្រីនៅក្នុងបេះដូងរបស់បងសូមយ៉ាងបានទេស្ងួនជារីកបនក្នុងបែងដូងអូនមួយជីវិនសូមយ៉ាងបានទេស្ងួនជារីកបនក្នុងបែងដងអូនមួយជីវិន